អ្នកចង់ជោគជ័យនៅក្នុងវិស័យទៅទិញផ្ទះលក់ផ្ទះមែនទេគ្លីបនេះអាចជួយអ្នកបានទីមួយនោះគឺស្អីសួស្ដីអ្នកដែលមើលសុខសบายទេអ្នកដែលមិនទាន់ស្គាល់អ្នកគ្រូគីមយ៉ានអ្នកគ្រូគីមយ៉ានចែកម្លេចំណេះដឹងក្នុងការទិញផ្ទះលក់ផ្ទះនៅក្នុងផេករបស់អ្នកគ្រូគីមយ៉ានមានបង្រៀនពីតិចនិចទិញផ្ទះលក់ផ្ទះជួលផ្ទះគឺអ្នកដែលមិនទាន់ follow អ្នកគ្រូទេចុច follow ឥឡូវនេះដើម្បីបានទទួលនៅចំណេះដឹងថ្មីថ្មីពីការទិញលក់ផ្ទះទី1នោះគឺហាមគិតមិនល្អចំពោះការទិញលក់ផ្ទះហើយកុំជំនឿគឺយើងត្រូវតែជឿលើខ្លួនឯងជឿលើខ្លួនឯងបើសិនជាយើងធ្វើគឺយើងបានយើងរៀនគឺយើងចេះដូចជាអ្នកគ្រូទៅធ្វើការអ្នកគ្រូបានប្រាក់ខែមកបើអ្នកគ្រូមិនទៅធ្វើការអ្នកគ្រូមិនអាចមានប្រាក់ខែមកទេហើយយើងត្រូវតែជឿលើខ្លួនឯងបើសិនជាយើងចង់ជោគជ័យនៅក្នុងការទិញផ្ទះលក់ផ្ទះនោះត្រូវតែជឿលើខ្លួនឯងត្រូវតែជឿលើខ្លួនឯងហើយមិនយើងមិនមែនតែជឿអ្នកណាអូធ្លាក់មាសធ្លាក់ពេជ្រមកឲ្យយើងទេអត់ទេគឺការខិតខំប្រឹងប្រែងស្វែងរកស្វែងយល់របស់អ្នកគឺអ្នកបានទទួលជោគជ័យបានពិតប្រាកដទី2នោះគឺអ្នកត្រូវតែរកអ្នកដែលជោគជ័យឧទាហរណ៍អ្នកចង់សម្រកតម្ងន់អ្នកចង់សម្រកតម្ងន់អ្នកត្រូវតែទៅរកអ្នកដែលគេសម្រកតម្ងន់បានសម្រាប់ហើយយើងទៅរៀនតាមគេហើយបើយើងចង់ដូចថាចេះទិញផ្ទះលក់ផ្ទះយើងត្រូវតែរកផេកមួយឬក៏រកអ្នកដែលគេជោគជ័យយើងដើរជាមួយគេទៅរៀនសូត្រតាមគេទៅយើងនឹងបានជោគជ័យដូចគេដែរទី3នោះសិក្សារៀនបន្ថែមសិក្សារៀនបន្ថែមធ្វើអីសូម្បីតែអ្នកគ្រូក៏អ្នកគ្រូរៀនគួរបន្ថែមតែពីព្រោះចង់ឲ្យការដែលយើងទិញផ្ទះលក់ផ្ទះនឹងឲ្យពង្រឹងនៅសមត្ថភាពយើងបន្ថែមទៀតព្រោះតែមានតិចនិចជាច្រើនក្នុងការទិញផ្ទះហើយអ្នកគ្រូត្រូវតែរៀនបន្ថែមនៅតិចនិចបន្ថែមទៀតយើងការរៀនសូត្រគឺអត់មានដែនកំណត់ទេវាអត់មានដែនកំណត់ទេហើយសម្រាប់ថ្ងៃនេះវីដេអូរបស់អ្នកគ្រូច្បាស់ឬមិនច្បាស់យ៉ាងណាសូមខមមិនឲ្យអ្នកគ្រូដឹងផងហើយអ្នកដែលមិនទាន់ចុច follow អ្នកគ្រូទេចុច follow អ្នកគ្រូឥឡូវនេះដើម្បីបានទទួលនៅចំណេះដឹងថ្មីថ្មីពីការទិញលក់ផ្ទះហើយកុំភ្លេចណារៀនសូត្របន្ថែមពីអ្នកគ្រូគីមយ៉ាឬក៏រៀនសូត្របន្ថែមពីអ្នកជោគជ័យអរគុណបាយបាយ